ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះអេដមីនមកសុំណែនាំផលិតផលលេលីបមុខមួយប្រភេទដែលសារឥឡូវហ្នឹងគឺកំពុងតែមានប្រូម៉ូសិនពិសេសហ្មងលេលីបមុខប្រេនម៉ាលីដែលជាប្រភេទលេលីបមុខនាំចូលមកពីប្រទេសថៃហើយជាប្រភេទលេដែលជួយឲ្យស្បែកមុខរបស់យើងភ្លឺថ្លាសស្អាតមានបញ្ហាគ្រប់បែបយ៉ាងគឺសិតតែអាចប្រើប្រាស់បានមិនថាជាជាំឬមួយក៏អាចក្រួយឬមួយក៏ស្បែកជ្រីវជ្រួញគ្មានសំណើមឬក៏មានបញ្ហាមុនឬក៏ផ្ទ
ឺថ្លាទុនរលោងមានសំណើមមកគួរជាទីស្រឡាញ់ចឹងហ្មងហើយឥឡូវនេះប្រម៉ូសិនពិសេសលោកអ្នកដែលទិញលេម្លិះចំនួន1ខ្លងថែមជូនម៉ាស់បិទមុខចំនួន5សន្លឹកហើយបើសិនជាទិញចំនួន2ខ្លងថែមជូនរហូតដល់ទៅ13សន្លឹកឯណោះអញ្ចឹងរស់រានឡើងអាចតាក់ទងមកកាន់លេខទូរស័ព្ទដែលមានដាក់លើនឹងរួចជាស្រេចលេម្លិះគឺជាលេដែលមានគុណភាពខ្ពស់សម្រាប់ស្រស់ស្អាតតាមបែបធម្មជាតិដោយសារលេម្លិះសូមស្វាគមន៍មកកាន់ Channel DA Box សង្ខេបរឿងអេដមីនមកសង្ខេបរឿងជាបន្តគឺរឿងជួបស្នេហ៍ខុសក្តីស្រមៃភាគទី22តែសម្រាប់ Fan Fan ដែលចង់ឧបត្ថម្ភលើកទឹកចិត្តអេដមីនអាចផ្ញើជាថវិកាចូលមកកាន់គណនីធនាគារ ABA របស់អេដមីនដូចដែលបានណូតនៅក្នុងនឹងរួចជាស្រេចហើយសូមកុំភ្លេចជួយ Subscribe និងជួយចុចរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតឥឡូវនេះគឺយើងចូលមកដល់សាច់រឿងរបស់យើងវិញដែលវគ្គនេះគេគិតថាតួស្រីបាត់បង់ការចងចាំម្ដងក្រុមតួឯករបស់យើងថ្ងៃនេះមកជួបប្រជុំគ្នាដែលយានស៊ីអ្នកប្រុសទី1របស់យើងគឺជាមេគំនិតគាត់គិតថាគាត់មិនអាចនឹងស្ងៀមបានទេយើងត្រូវតែធ្វើយ៉ាងណារារាំងមិនអាចឲ្យព្រះអង្គម្ចាស់ទី13នឹងសម្រាប់ក្មេងៗទាំង300នាក់ជាដាច់ខាតក្នុងក៏បំណងគឺគ្រាន់តែចង់បង្កើតឋានអមតៈឲ្យសិវជីជាសង្សាររបស់គាត់រស់ឡើងវិញអញ្ចឹងជំហានទី1គឺយើងត្រូវស្វែងរកសាកសពនឹងជាមុនសិនតែមិនដឹងថាសាកសពនឹងត្រូវបានគេតម្កល់ទុកនៅឯណាទេហើយខាងយានស៊ីគាត់ក៏នឹកឃើញថាបើសិនជាចង់រកសាកសពហើយជាមិនពិបាកឡើយយើងមើលទៅកន្លែងធ្វើពិធីបូជានៅកន្លែងណាសាកសពហើយជានៅម្ដុំនឹងហើយគាត់ដាក់បញ្ជាឲ្យប្អូនប្រុសរបស់គាត់ជាអ្នកធ្វើកិច្ចការងារទាំងអស់នឹងទៅហើយនឹងចាំមើលឃ្លាំមើលបពួករបស់បបីសាច់ស្មោលនឹងផងរីឯគាត់វិញបើថាมันមានសកម្មភាពអីវាដូចចម្លែកដូច្នេះគាត់ត្រូវទៅផ្ទះគ្រួសារគង់វិញហើយនឹងទៅបរិជ្ជវាំងថាជាទៅប្តឹងស្ដាច់អីក៏មិនដឹងដែរចំណែកឯតួស្រីក៏ត្រូវវិលត្រឡប់ទៅបាក់ឋានរបស់ខ្លួនដូចគ្នាដែរតែមើលទៅតួស្រីបាត់ការចងចាំហើយមិនហ៊ានឲ្យទៅតែឯងទេគាត់ឲ្យប្រុសម៉ាប់កំដរតួស្រីទៅផងហើយចំណែកឯអ្នកប្រុសទី3វិញគឺទៅប្រាប់បាក់ទាំង4ធំធំនឹងប្រាប់ថាអ្នកដែលនៅពីក្រោយខ្នងបាក់ស្រមោលនោះគឺជាព្រះអង្គម្ចាស់ទី13នឹងហើយឲ្យប្អូនប្រុសទៅជាមួយនឹងមួយអើតែប្អូនប្រុសថាខ្ញុំទៅតែម្នាក់ឯងក៏បានណាចាំបាច់ឲ្យមួយអើទៅធ្វើអីបងប្រុសថាអត់ទេទៅបានជាគ្នាមួយអើសប្បាយចិត្តអើយសប្បាយចិត្តឲ្យតែបាននៅចិត្តអ្នកប្រុសទី3តែមើលមុខអ្នកប្រុសទី3ផងឡើងសែតពួកគេបំបីផ្លូវគ្នាធ្វើការនឹងណាត់ជួបគ្នានៅទីនេះ3ថ្ងៃទៀតហើយចំណែកអរិនជីវិញគាត់នៅមកហាត់ក្បាច់ខ្សែតៃរបស់គាត់តែគាត់នៅមិនអស់ចិត្តទេគាត់សួរមួយអើថាតើអ្នកនាងរបស់ឯងពិតជាបាត់បង់ការចងចាំមែនឬក៏អីមួយអើថាគ្មានបាត់បង់ការចងចាំទេគាត់ចាំបាននៅរឿងរ៉ាវគ្រប់យ៉ាងដែលកើតមានជាមួយខ្ញុំចឹងទៅរិនជីក៏ថាយ៉ាតួស្រីមានគំនិតអីអញ្ចេះគាត់ឆ្លៀតសួរមួយអើថារវាងប្រុសម៉ាប់ហើយនឹងយិនស៊ីតើអ្នកនាងឯងមើលទៅរើសមួយណាតែមួយអើគាត់ថាមិនដឹងទេរ៉ែនជីគាត់ថាគាត់បារម្ភចំនួនអ្នកនាងរបស់ឯងព្រោះអីខ្ញុំគិតថាអ្នកនាងរបស់ឯងខ្លួនឯងក៏មិនដឹងដែរថាគួររើសយកម្នាក់ណាថ្ងៃនេះតួប្រុសទៅរកតួស្រីហើយនិយាយថាប្រពន្ធសម្លាញ់មកនេះមកបងដោបងរុំរបួសឲ្យតែតួស្រីថាកុំហៅខ្ញុំប្រពន្ធសម្លាញ់យើងមិនមែនជាប្តីប្រពន្ធនឹងគ្នាមិនស្គាល់លោកផងហើយថែមទាំងមិនមែនជាសាច់ញាតិទៀតកុំនិយាយចឹងចឹងដាក់ខ្ញុំតួប្រុសក៏ថាបើសិនជាអូនមិនចូលចិត្តឲ្យបងនិយាយចឹងទេចឹងខ្ញុំឈប់និយាយពាក្យនឹងក៏បានដែរហើយឥឡូវមកដោបងរុំរបួសតែតួស្រីក៏ថាមិនក៏ត្រូវលោកអ្នកដោទៅវិញព្រោះអីវាខ្ចំកន្លែងដើមទ្រូងអីចឹងមនុស្សមិនស្គាល់គ្នាផងហើយមករុំកណាត់ឲ្យគ្នាវាមិនសមតួប្រុសថាបើសិនជាអញ្ចឹងចាំខ្ញុំហៅមួយមកឲ្យរុំរបួសឲ្យក៏បានដែរតែពេលហ្នឹងប្រុសម៉ាប់ក៏ដកមកដល់ប្រាប់ថាអូនសម្លាញ់មកឲ្យខ្ញុំជួយអូនតួប្រុសថាមិនបាច់ទេតែតួស្រីថាបានតួប្រុសថាមិនបាច់ទេតួស្រីថាបានតួប្រុសសួរថាហេតុអីទៅតួស្រីថាគ្មានហេតុផលអីទាំងអស់សំខាន់គាត់ចង់ឲ្យប្រុសម៉ាប់ជាអ្នកលៀបរបួសឲ្យគាត់អញ្ចឹងឲ្យតួប្រុសចេញទៅវិញទៅហើយបិទទ្វារឲ្យផងតួប្រុសឡើងសែតចេញទៅវិញនៅបិទទ្វារឲ្យត្រឹមត្រូវប្រុសម៉ាប់ក៏សួរថាហេតុអីក៏ធ្វើអញ្ចឹងនៅតែខឹងដែលគេបន្លំធ្វើជាឈួតហ្នឹងមែនតួស្រីក៏ថាគាត់ហត់នឿយណាស់ហាក់បីដូចជាហត់នឿយតែមិនបាច់លៀបថ្នាំមកគាត់ទេគាត់អាចលៀបខ្លួនឯងបានឲ្យប្រុសម៉ាប់ចេញទៅក្រៅវិញដែរអ្នកទាំងអស់គ្នាថ្ងៃនេះភ្លៀងរហូតឮសំឡេងចូលឥឡូវនឹងរៀងហើយតួស្រីយើងមកឡើងសែតសែតហើយពេលហ្នឹងប្រុសម៉ាប់ក៏ទៅក្រៅវិញជួបជាមួយនឹងតួប្រុសនៅខាងក្រៅ
ប្រហែលក៏មានអារម្មណ៍ថាតួស្រីប្រហែលជាមិនបានស្រឡាញ់គាត់ទេពេលដែលបាត់បង់ការចងចាំហើយ ตัวប្រុសក៏មានអារម្មណ៍ថាតួស្រីប្រហែលជាមិនបានស្រឡាញ់គាត់ទេពេលដែលបាត់បង់ការចងចាំអត់មាននឹកឃើញគាត់ផងនឹងនឹកឃើញទៅរកតែប្រហែលប្រហែលហើយលែងអង្គុយនឹកតួស្រីការពីអតីតកាលដែលគាត់ឈួតហ្នឹងណាតួស្រីស្រឡាញ់គាត់ហើយនៅមើលថែគាត់ហ្នឹងគាត់យំបដោយ ពេលហ្នឹងមួយអឺហើយនឹងអ្នកប្រុសទី3នេះក៏បានឃើញមួយអឺថាអាបងប្រុសទី1យំផងអីតែប្អូនប្រុសទី3បានចៃថាកុំខ្វល់ជាមួយគាត់អីមនុស្សស្មានថាគាត់ដល់ថ្នាក់នេះសោះព្រោះអីបងរបស់ខ្ញុំតាំងពីដើមឡើយគឺជាមនុស្សរឹងមាំម្នាក់មិនដែលយំឲ្យខ្ញុំឃើញសោះឡើយតែលើកបែរជាយំទៅវិញក៏រំខានគាត់អីទុកឲ្យគាត់យំមិនធូររំតាមតឹងទៀតចុះហើយក៏ដើរចេញទៅវិញទៅ មួយអើក៏យកអាហារមកឲ្យតួស្រីយំផងអីផងចឹងណាតួស្រីសួរមួយអើឯងយំធ្វើអីមួយអើថាខ្ញុំយំអាណិតអ្នកប្រុសទី1ឥឡូវហ្នឹងមិនដឹងថាគាត់កើតអីទេគាត់អង្គុយយំតែឯងនៅខាងក្រោយនោះមើលទៅដូចជាឈឺចាប់ខ្លាំងណាស់អញ្ចឹងអ្នកនាងជួយប្រាប់ខ្ញុំមើលគាត់កើតអីអ្នកនាងជួយលួងគាត់ផងទៅ ឯប្អូនទី3វិញបានយករឿងនេះមកពិភាក្សាជាមួយនឹងបងទី2របស់ខ្លួនថាឃើញបងទី1យំអីចឹងណាហើយគាត់ខឹងតួស្រីមែនទេគាត់ថាដោយសារតែស្រីម្នាក់នោះឯងសម្រាប់ចិត្តមិនច្បាស់លាស់ចេះលេងល្បែងបេះដូងជាមួយនឹងបងប្រុសរបស់យើងហើយនឹងជាមួយនឹងប្រុសមកទៀតមិនព្រមសម្រាប់ចិត្តទៅថាយកមួយណាការហើយសំខាន់រៀបការជាមួយនឹងបងប្រុសរបស់យើងហើយធ្វើតែបន្តលេងលះតែលើបងយើងក៏បានសុំវរឲ្យនាងទៅនៅផ្ទះយើងវិញហើយនៅលេងចរិតស្រីស្អាតដល
តួស្រីខ្លួនឯងក៏គាត់អត់ដឹងថាខ្លួនឯងចង់បានអីខ្លួនឯងចង់រើសយកអ្នកណាគឺសិតតែអត់ដឹងដូចគ្នារឿងស្នេហាហ្នឹងគឺវាពិបាកក្នុងការសម្រេចចិត្តបែបហ្នឹងហើយមើលទៅខាងបងប្រុសទី3គាត់និយាយថាមើលទៅបងប្រុសទី2ដូចជាកាន់ជើងនាងខ្លាំងណាស់តែបងប្រុសទី2ក៏ថាអាហ្នឹងគឺជាអារម្មណ៍របស់ស្នេហាគឺវាបែបហ្នឹងឯងទោះតែឯងមានស្នេហាទៅយល់អញ្ចឹងបងប្រុសទី2និយាយមកដូចជាខ្លួនឯងមានស្នេហាបងប្រុសក៏គាត់និយាយថាប្រកបណាស់ស្នេហាគឺជាការបែបនេះបែបនោះអីចឹងទៅគាត់ថាបងទី1របស់យើងស្នេហាពេញខ្លួនហើយអញ្ចឹងមិនអាចបោះបង់តួស្រីបានទេយើងក៏មិនអាចជួយគាត់បានដែរមានតែចាំមើលនិងផ្ដល់កម្លាំងចិត្តឲ្យគាត់តែប៉ុណ្ណោះថ្ងៃនេះគេបំបែកផ្លូវគ្នាចេញដំណើររៀងៗខ្លួនហើយតួប្រុសក៏មកលាអ្នកទាំងពីរនិងប្រាប់ប្រុសមកថាជួយមើលថែប្រពន្ធខ្ញុំផងត្រឡប់ទៅប៉ាក់ឆ្នាំវិញចុះតួប្រុសទៅរាជវាំងហ៎ហើយពួកគេក៏បែកផ្លូវគ្នាត្រឹមតែប៉ុណ្ណឹងតែប្រុសមកសុបាយចិត្តតួស្រីថាសុបាយចិត្តណាស់ណោះប្រុសមកថាប្រកាសហើយត្រូវតែសុបាយចិត្តគាត់បាននិយាយប្រាប់តួស្រីថាតាមពិតទៅគាត់ក៏ដំបូងគាត់ច្នៃតួប្រុសខ្លាំងណាស់ពួកឯងកើតនៅក្នុងគ្រួសារអ្នកមានហើយបានរៀបការជាមួយនឹងតួស្រីថែមទៀតផងក៏ប៉ុន្តែពេលដែលស្គាល់គ្នាច្បាស់លាស់ទៅមានអារម្មណ៍ថាតួប្រុសគួរអាណិតហើយគួរឲ្យគោរពដែរនេះបើសិនជាគុំតែមានស្នេហាត្រីកោណទេគុំអីគេអាចខ្លាចទៅជាបងប្អូនស្លាប់រស់ជាមួយខ្ញុំបានហើយហើយពួកគេក៏ចាប់ផ្ដើមនិយាយលេងជាមួយគ្នារៀងស្និទ្ធស្នាលដែលតួស្រីអត់មានជាបាត់ការចងចាំអីទេឡើងស្និទ្ធស្នាលជាមួយនឹងប្រុសមកតែតួប្រុសមានបានតាណាទេនៅលួចមើលពីចម្ងាយអត់ដឹងថាគេនិយាយអីខ្លះតែឃើញគេស្និទ្ធស្នាលនឹងគ្នាអញ្ចឹងមានអារម្មណ៍កាន់តែអន់ចិត្តទៀតហើយអស់សង្ឃឹមកាន់តែខ្លាំងរីឯរ៉េនជីគឺមកជាមួយនឹងខាងអ្នកប្រុសទី2អ្នកប្រុសទី2មកតាមខ្ញុំធ្វើអីមិនក៏មិនទៅតាមប្រុសមកទៅរ៉េនជីក៏ថាទៅតាមប្រុសមកតើបានអីមកវិញទៅក៏មិនបានជាការអីដែរបើគេទៅជាមួយនឹងតួស្រីទៅហើយហ្នឹងហើយគ្មានអ្នកណាទទួលស្វាគមន៍ខ្ញុំសោះទៅកន្លែងនោះក៏គេមិនចង់ទទួលខ្ញុំទៅកន្លែងនេះក៏គេមិនចង់ទទួលខ្ញុំយ៉ាប់ហ្មងពេលហ្នឹងខាងអ្នកប្រុសទី2នេះក៏គាត់ចាប់ផ្ដើមលួងរ៉េនជីវិញថាទៅជាមួយខ្ញុំក៏បានដែររ៉េនជីគឺជាមនុស្សដែលមានចិត្តលាយអីអីចឹងណាតើសាររ៉េនជីរហូតដែររ៉េនជីឡើងសប្បាយចិត្តឲ្យធ្វើចរិតអឺអត់ទៅឯងរហូតដល់អ្នកប្រុសទី2ថាឥឡូវខ្ញុំសុំវអ្នកនាងរ៉េនជីទៅជាមួយ
khiêm tới nè, tới chấm muối khiêm tới. Rèn chi cái thắng là ô, bà sân chi lột che ao nằm tôn, chẳng khiêm tới chấm muối của bạn đây. Cái tới mà nó cửa xa cung nâng chép đo phiếp gọi cái đai cho ra nền ta, đôi chỉ lột chẳng xa màn ta ọt chàng dây phiếp gọi cái đai ấy tê. Ta mới chẳng dây là ô chẳng cron bà. Ta miền nè, nè bảo tí pin của bạn đốt rèn chi tới đây, dây đốt rèn chi thuê rèn chi khắng hẹt đánh vai nè bảo tí pin bình năng ảnh. Rí ai cô nè bảo tị bay nè với nè bảo tị bay thả ai mùi ơ chốc ai nhâm viết bàn ớt đa mà cho mùi khỉ ai nhâm lo hốt ai nhâm mà tăng bị tâm chênh đầm nà. Mùi ơ có thả mình ai chốc ai nhâm bàn tê ai tình nơi có bài nè bảo cứ chết ta chăng ai nhâm hay bàn nơi cho mùi mập hay buôn mau chăng tiện miên sẽ cái đây sọc nè. Nè bảo cần giấy tơ vinh thả lầm ôm chốc bà bị xâm đầy bà em đã khỉ nhâm tơ bàn ơn. Khi mình chô chật mùi ơ có thả khỉ nhâm chốc bà bị xâm đầy bà em đã nè bảo có bàn đai. Còn bà ta khỉ mình ai ham chật luôn ai bàn tê. Thả bà dân chỉ ham chật bán cất ấy cất tơ tay sầm khăn nó cũng đã nhầm chân tiền mùi ớt cơ sụp bọ tao vinh thác cất bị ai tớ sụp bạp đồng hông là ngôn á mẹ bảo tịt bay là hô chật mong ơi là ngôn ấy là ngôn mà lê hai quát có ban nôm mùi ơn giấy bị rương xên đa giấy khnia tam phần nâng ra hô tơ mùi ớt ai ta nè bảo tịt bay nôm giấy giấy là hô tỏ mình xâm ra tệ cảm bạn xem mau cái này phơi tam anh chia rồi bóc lục mấy bạn yộc xe na đai phèn rồi bóc quạt mà cọp chào tầng ruột chăng á cọp bàn tay pe nấng nè protipi các bạn mặc đo vai phụ nấng áo sờ lọp cướp cướp khnhi tư hai quạt khăn cả rồng mưa nữa các bạn nấng á chừng nào thà chị ấy bạc mới cứ chia xe na đai phèn rồi bóc mấy bạn xem mau sao ren gì thà sầm lấp chào tầng non cướp thế nè cọp bàn tay khang yên han cả thà ate vì anh mình bây giờ sầm lấp chân có chuối sừng cướp chỉ vật mà nè nấng mà nè nâng đăng luôn láng khang ở nè pro diên hà ní com vô thanh nam vô ít tập cho các tay mà nè nâng có tha quạt ở vô cửa bao diên hà tên bảy mà thưa là một quạt tên mình chạm bắt tập cho quạt ao thưa chi chun bằng cọp rưu môi có ao cho chôn mà khang diên hà nâng bảy tê đời xa quạt smart trang nâng mà cha rồi bao quạt này diên reni có tha đây mà cha rồi bao anh nâng trang sầm lạp anh cọp anh từng ruột nè tay mà nè nâng có tha quạt fall đây bờ sân chi mà cha rồi bao nhung trang sầm lạp nhung có sầm lạp mà cha nhung nâng ban cha tập chụp bồn hay nâng côn rồi bao nhung quạt yum sai quạt ra sầm lạp cả thông ai lộng mà cha phần ban khăn khuôn ai khăn mình tên hay có rốt tranh tập bát tử ren di phòng rốt tam đá tai diên han pro tham bạch tam tê bờ lên kê cho khang tu ai pro được bao giờ mà đòi đi chụp về anh hai quạt ban đăng mà nuốt mình nè ari pro tha pre ông mà cha ti đập bay nó cứ chơi mà nuốt mê bạn sầm máu lại chẳng nghe tai mà nè nó gọi pro tha pre ông mà cha ti pro mũi ban đặt nom còn lắng tới sơ bằng cái đường này hai quạt cả sang sai lơ pre ông mà cha ti đập bay đây pre ông mà cha ti đập bay cứ chơi mà nuốt mình khoa tận năng riêng riêng âm nhạc bon sạ kịch yêu kê chung mùa ấy tê mình chơi thả quạt hạt ấy ban chật phơ bạn năng đai tai giằng na cả đó cứ cà pít và xài chiếc chìa bà chân tứ tua pro con mình vừa bạn bị cho kê đá bộ kê sang sai pre ông mà cha ti đập bay năng sầm tua sấy mà đọc bạn tham mới sáy chặt men tên hay ở crom sa sa nữa sa bạn tham nâng cờ rốt tua sấy chẳng á tua sấy tua tham bảy hai bong thom nơi không phải là bao nhiêu thở bán cây chạp vô tờ hai men bạn sao máu chạp vô hai chôn ai không mang nâng tai mình nẹp bong nâng cờ thắt tê cay quát thở bán cây chui sừng kêu hai tai mình men chị bong sấy chị nẹp chui thế tua sấy gặp nhẹp ai men tên cái cờ điệp rọp rạp tha cả bên nâng cứ cây chạp bong pro bong thom bong sấy thom bong pro thom nơi không bạn nâng tay bật bật men mà crom á tai nơi tam phấn cờ sấy តែមានមនុស្សបួនអ្នកចេញមកជួយតែក៏អត់ស្គាល់ថាជាអ្នកណាទេអញ្ចឹងបងបងរបស់យើងហ្នឹងគឺអត់មែននៅក្នុងកណ្ដាប់ដៃរបស់ពួកបកសមោហ្នឹងទេមានគេជួយបានហើយតែពួកគេមិនដឹងថាអ្នកណាជាអ្នកជួយទេតួស្រីធូទ្រូងតិចតួស្រីមកអង្គុយកាត់ឡើងសែតមិនដឹងថាបងបងគាត់អ្នកណាជាអ្នកជួយសង្គ្រោះទេហើយមិនដឹងថាតើដោះស្រាយយ៉ាងណាទេតែថ្ងៃមុខអញ្ញាអញ្ញៃណារឿងសពគ្រប់បែបយ៉ាងនៅចំពោះមុខនេះប្រមាប់ឃើញតួស្រីមិនចេះញញឹមអញ្ចឹងក៏ប្រាប់ថាឥឡូវខ្ញុំមិនដាច់ឃើញញញឹមសោះកាលពីជួបជុំគ្នាដំបូងគួរឲ្យស្រឡាញ់ណាស់ញញឹមរហូតតែឥឡូវមុខសែតរហូតហ្មងក៏ព្យាយាមនិយាយលួងតួស្រីឲ្យតួស្រីសប្បាយចិត្តឲ្យសើចញញឹមមកវិញតែតួស្រីមានស្ដាប់ចូលទៅជាឯណាមនុស្សកំពុងតែសែតបារម្ភពីបងប្អូនរបស់ខ្លួនណាក៏កវីក្បាលរត់ទៅបាត់ទៅដៃស្ដាំរបស់មេបកសមាលវិញធ្លាក់ខ្លួនចេញមកក្រៅកេងកំណោសម្រាមក្មេងៗមនុស្សនៅក្នុងនឹងឃើញក៏ស្រែកថាជាបិសាចបិសាចហើយក៏នាំគ្នាគប់របស់របរដាក់លើម្នាក់នឹងមើលទៅវេទនាដល់ហើយពេលនឹងតួយានហានហើយនឹងខាងរ៉េនជីក៏មកជួយដែរតែម្នាក់នឹងក៏ថាមិនបាច់ជួយខ្ញុំទេមិនបាច់ធ្វើល្អចំពោះខ្ញុំទេខ្ញុំស្មោះត្រង់ជាមួយនឹងមេបករបស់ខ្ញុំតែខ្ញុំក៏អត់ដឹងរឿងពីមេបករបស់ខ្ញុំដែរដូច្នេះក៏មកធ្វើល្អជាមួយខ្ញុំដើម្បីឲ្យខ្ញុំជួយអីខ្ញុំគ្មានអីអាចជួយអ្នកទាំងពីរបានទេ
Okay, Jin Han got prom tay, got no chung chuôi, mình nâng tay, mình nâng nâng tập bạc cài, rồi hốt đâm mấy pleang. Renji, chỉ mồi nâng Jin Han cả tay mình bắt tay. Mình nè prom nâng coi ban và tu tất quát cả chập đâm mẹ cà rạ, chư chập để sao tập quát trơ pư. Đài khang ở nè mong mà cha ti đập bay thọp đạn ao quát cà pin lực môn nó pư nâng cứ trơ mà chỉ vật mong yu yu rơ mà đón cứ chư pin khluôn để quát heo. Quát cả sáu ba rác từ rơ nung pai kia nâng dông mà nhám trơ tập pleang phong ai phong. Tới bên nâng sáp tới khơi nè pro Jin Han đa máu hai nâng ao. អាហារញ៉ាំម្នាក់នឹងកូវីដដៃចេញតែប្រាប់ហើយថាកុំឲ្យមកធ្វើល្អជាមួយខ្ញុំហេតុអីក៏ខ្ញុំកម្មវេទនីយ៉ាងនេះខ្ញុំខំស្មោះត្រង់ជាមួយគេតែហេតុអីក៏គេធ្វើបែបនេះដាក់ខ្ញុំចុងក្រោយធ្វើឲ្យខ្ញុំវេទនីធ្លាក់ដល់ដំណាក់កាលនេះក៏ប៉ុន្តែខាងជីនហានណាក៏នៅតែព្យាយាមទាញម្នាក់ប្រុសនឹងឲ្យទៅជាមួយគាត់តបាន ตัวใส่ให้นางประมาพโจมมาเจิงพนมหนึ่งใบยำอาหารจังงั้นก็ปัตย์ลือเกินใจดามปิปะทนำระบกวาทานเนินนังเมียนแต่ยูเออมาเนี่ยกดเดินรัวกราบไปนู้นเนี่ยคลั่งคลั่งคือเถอบ้านกิจจับคลุนเตอร์เอาให้ให้ลูกเมปะก็สลับทานติดพองปะทนำติดติดติดเอาให้ลูกเปียนังให้ตัวใส่หนังแสดมองประมาพถ้ากลมเอาเกิดชราบุกแก่ดังปิกาปัตย์เจตันใจประเดประดานังแองยูเออก็ทำมันไอเทเกินใจไอเกินใจจ้ะ ยังบัสันจะยังมีจุงมือในขนมเบ็ดดงบันในถักกอดมีเพียบตามตั้งขนมชัดถ้ายังก็เถอะปะทุปะทารำตามตั้งดึกเนี่ยได้กอดก็สว่างเลิกสระพักให้ประมาพก็ทำเมนให้บันจังดำใบบรรทุบบรรทารำตามตั้งคือยังเถอะย้ำอ้อยจะไอ้เถอะพักไอ้จะไอ้ปุ๊กเก้ก็ย้ำสระพักสัดย้ำสัดพักแสระแต่ตามนังเตอร์ ดอกเป็ดพักจานเป็ดมาดอยไว้ตัวใส่ยังสว่างบานประมาปังกุยมือตัวใส่ระหดตัวใส่เตียงขนาดเอามามวยม้ากดกระทานเจตัวเปล่ากัดใดเอาให้ได้บ้านจะขย่มเจตันนักลงจังมนุษย์กุดกุดโดยจุดโลกซะไม่กระจับไอ้เฟอร์ปุ่นจิตกุดมาดองเตี้ยไม่ก็มันเห็นไปชมมุกจมวยขย่มแต่กาปัดยกเบ็ดดงหนังเบ็ดดงมาไปชมมุกจมวยขี้จังงั้นไม่กระเฟอร์แบบนี้ได้ลืมแบบไม่ให้เฟอร์ไอ้เปล่ามากดกระทานตามเปิดตัวใส่เนื้อสไลน์ตัวเปล่านั่นนักตัวเปล่านั่นลายเตะให้
ំស្អប់លោកស្អប់លោកខ្លាំងណាស់ក៏ប៉ុន្តែខ្ញុំក៏ស្អប់ខ្លួនឯងដែរដែលនៅតែនឹកលោកនៅតែបារម្ភពីលោកហើយហើយក៏កេងទៅវិញទៅមើលទៅប្រមាប្រហែលជាយល់ហើយថាតួស្រីរបស់យើងអត់មានគាត់ក្នុងចិត្តទេព្រោះអីសវឹងអត់មាននឹកឃើញគាត់ផងនឹកឃើញតែដល់ជាស៊ីតែប៉ុណ្ណោះហើយគេក៏ស្លេះត្រឹមតែប៉ុណ្្នឹងទៅសូមរងចាំតាមដានទស្សនានៅភាគក្រោយជាបន្តទៀតសម្រាប់ Fan Admin ណាថ្មីថ្មីជួយចុច Subscribe ហើយនឹងជួយចុចរូបកណ្ដឹងម្នាក់មួយផងណាអរគុណច្រើនបាយបាយ